តើទឹកសម្លនំបញ្ចុកដែលឆ្ងាញ់ជាងគេបំផុតនោះគឺជាទឹកសម្លអ្វីសម្រាប់ខ្ញុំគឺជាសម្លប្រហើរហើយសម្លប្រហើរនោះមិនមែនជាសម្លប្រហើរត្រីទេគឺសម្លប្រហើរខួរក្តាមដាក់ជាមួយនឹងនំបញ្ចុកទៅចាប់ជាតិគ្នាល្អណាស់ហូបហើយចង់ហូបទៀតរសជាតិជាប់ចិត្តហូបហើយមិនអាចបំភ្លេចបាននោះទេប៉ុន្តែអ្វីដែលសំខាន់នោះតើតែយើងចេះពីរបៀបស្លផងដែរទើបធ្វើឲ្យទឹកនំបញ្ចុកខួរក្តាមរបស់យើងនេះគឺមានរសជាតិឆ្ងាញ់បើអញ្ចឹងបងប្អូនណាដែលមិនទាន់ចេះធ្វើតោះទៅមើលបុរាណធ្វើទាំងអស់គ្នាធានាថាពេលដែលមើលចប់ហើយនឹងចេះធ្វើដោយខ្លួនឯងហើយបានរសជាតិដ៏ឈ្ងុយឆ្ងាញ់ដូចបុរាណដែរប៉ុន្តែជំហានដំបូងបំផុតគឺត្រូវទៅរកក្តាមជាមុនសិនដោយសារតែខ្ញុំអត់បានទិញមកពីផ្សារពីអីទេខែហ្នឹងអត់សូវមានគេលក់ទេដោយសារតែក្តាមខែហ្នឹងវាមិនសូវមានអីចឹងណាបងប្អូនហើយក្តាមខែហ្នឹងគឺធាត់សាច់ល្អណាស់ដោយសារតែវាមានខ្លាញ់មានអីច្រើនអញ្ចឹងណាទឹកចាប់ផ្ដើមរីងបណ្ដើអញ្ចឹងទៅហើយក្តាមហ្នឹងក៏ចាប់ផ្ដើមមានខ្លាញ់ច្រើនទៅអញ្ចឹងណាវាចិត្តមានពងមានអីដល់ពេលអញ្ចឹងទៅហូបឆ្ងាញ់ណាស់បងប្អូនអើយខែហ្នឹងហើយដោយសារតែតាមបឹងបួអីហ្នឹងទឹកវាច្រើនអញ្ចឹងខ្ញុំមករកតាមមើលតាមស្រែតាមអីចឹងណាឬមួយក៏តាមកលិចកឡុកអីចឹងទៅវានឹងអាចមានក្តាមអញ្ចឹងព្រោះថាកាលពីទឹកច្រើនហ្នឹងគឺក្តាមវាឡើងមកនៅតាមទីទួលអីចឹងវាមកកាយរុនកាយអីចឹងណាបងប្អូនហើយណាមួយខែហ្នឹងវាចិត្តពងផងអញ្ចឹងវាទៅរកកន្លែងណាដែលទឹករាក់អីចឹងណាចឹងហើយខ្ញុំមកប៉ះនៅឯកឡុកនេះវិញសើតតែក្តាមបងប្អូនអើយនិយាយទៅវាមិនច្រើនណាស់ទេតែមកល្មមនឹងយើងអាចធ្វើហូបបានណារាវចាប់ផងលូករុនផងចឹងណាប៉ុន្តែដៃវិញបាច់មើលទេបងប្អូនអើយអាយ៉ាញអស់ហើយដោយសារតែខ្វេះវាក្នុងរុនក្នុងអីចឹងហ្នឹងហើយបើពីណាគេខ្លាចប្រឡាក់ដៃខ្លាចមុតដៃអីហ្នឹងមិនបាច់មកចាប់ក្តាមទេមកចាប់វិញដឹងតែមុតឈាមអស់ហើយមើលតែដៃប្រាដឹងហើយខ្វេះផុកខ្វេះដីអីហ្នឹងដាច់កញ្ចក់ដាច់អីខ្ទេចខ្ទីអស់ហើយបងប្អូនអើយឈាមពេញហ្នឹងហើយឥឡូវហ្នឹងលោកបានមួយសន្ទុះហើយហ្នឹងឈឺពេញដៃពេញជើងចឹងហើយក៏បានក្តាមហ្នឹងមកធ្វើទឹកសម្លនំបញ្ចុកយើងហើយអញ្ចឹងក៏ដើរត្រឡប់ទៅវិញហើយមកដល់ឃើញត្រួយកធំថេតនេះក៏បេះបន្តិចទៅដោយសារតែត្រួយកធំថេតនៅតាមព្រៃតាមអីចឹងវាខ្ចីល្អបងប្អូនអត់ដូចយើងទិញគេទេទិញគេទៅគេបេះទុកយូរទុកអីចឹងទៅវាអត់សូវខ្ចីដូចយើងបេះភ្លាមចឹងទេហើយបន្ទាប់ពីបានក្តាមមកដល់ហើយហ្នឹងក៏ខ្ញុំចាប់ផ្ដើមលាងវាដោះស្រះដោះអីចឹងណាតែខ្ញុំហ្នឹងអត់បានបង្ហាញបងប្អូនពីដោះលាងអីទេគឺមានតែបង្ហាញត្រឹមតែយើងយកទឹកសូដាយកមកចាក់វាដោយសារតែយើងដោះស្រះដោះអីហ្នឹងក៏វាមិនសូវជ្រះល្អដែរប៉ុន្តែយើងលាងវាពី3ទឹកដោះស្រះដោះអីរួចហើយយើងយកមកត្រាំជាមួយនឹងទឹកសូដាចំនួន15ទៅ20នាទីអីទៅដើម្បីឲ្យវាជ្រះកកដីពីខ្លួនរបស់វាទៀតចឹងណាប៉ុន្តែក្តាមពណ៌វាខ្មៅអញ្ចឹងឯងយើងលាងវាមិនជ្រះទេមិនមែនភក់ឬមួយក៏ក្អែលអីទេគឺវាពណ៌អញ្ចឹងឯងក្តាមស្រែបងប្អូនវាមិនពណ៌ស្អាតដូចជាក្តាមសមុទ្រក្តាមអីទេហើយគ្រាន់តែហែកមកបងប្អូនអើយខ្លាញ់ឡើងពេញស្នោកខ្លាញ់ល្អមែនតើគឺខ្លាញ់ច្រើនណាខ្ញុំធ្លាប់ធ្វើក្តាមហូបជាញឹកញាប់ដែរប៉ុន្តែមិនដែលឃើញខ្លាញ់ច្រើនដូចម្ដងនឹងសោះគឺខ្លាញ់ច្រើនមែនតើតទៅពីយើងហែកក្តាមហែកអីហើយហ្នឹងក៏យើងយកមកបុកវាបុកឲ្យម៉ត់ចឹងណាបងប្អូនហើយយើងច្របាច់យកទឹកវាព្រោះថាក្តាមមានពីណាគេហូបកាកទេអាកាកហ្នឹងសើតែឆ្អឹងយើងហូបអាទឹកវាហ្នឹងបងប្អូនហ្នឹងហើយពីណាគេក៏ដឹងដែរគ្មានពីណាគេដែលមិនដឹងទេបន្ទាប់ពីយើងពូតអីរួចរាល់ហើយហ្នឹងក៏យកមកច្រោះទឹកវាបងប្អូនយើងយកអាកាកហ្នឹងចាញ់ព្រោះថាអាកាកសើឆ្អឹងបន្ទាប់មកហ្នឹងមកខ្វេះខ្លាញ់ក្តាមបងប្អូនឃើញអត់នេះក្តាមតែប្រមាណទេតែដាក់2ឆ្នូកហ្នឹងសឹងតែមិនចង់អស់ទៀតគឺខ្លាញ់ច្រើនមែនតើណាក្តាមឲ្យតែខ្លាញ់ច្រើនអញ្ចឹងដឹងតែជាតិហ្មងបងប្អូនគឺឆ្ងាញ់ណាស់ដោយសារតែក្តាមវាឆ្ងាញ់ដោយសារខ្លាញ់នឹងឯងឲ្យតែខ្លាញ់ច្រើនដឹងតែជាតិអញ្ចឹងហើយយើងដាំទឹកមកដាក់ស្លឹកគ្រៃដាក់អំបិលបន្តិចគ្រាប់ទុកឲ្យពុះសិនទៅបន្ទាប់មកយើងមកបុកគ្រឿងមានស្លឹកគ្រៃរំដេងរមៀតមើមខ្ជាយខ្ទឹមសខ្ទឹមក្រហមម្ទេសបុកចូលគ្នាមកសម្លប្រហើរទឹកនំបញ្ចុកកំចោលមើមខ្ជាយឲ្យសោះព្រោះថានឹងហើយគឺជាសម្លខ្មែរពិតតែម្ដងបន្ទាប់មកដាក់សណ្តែកដីចូលហើយយើងបុកឲ្យម៉ត់ទៅគ្រឿងបុកម៉ត់ហើយដាក់ចូលជាមួយនឹងខួរក្តាមដាក់អំបិលប៊ីចេងដាក់ស្ករហ្នឹងហើយដាក់ស្ករចំនួន2ស្លាបព្រាស្ករត្នោតបងប្អូនព្រោះថាទឹកសម្លនំបញ្ចុកដាក់ឲ្យរាងផ្អែមបន្តិចទៅវាចាប់ជាតិគ្នាជាមួយនឹងសាច់នំច្របល់វាសព្វចូលគ្នាហើយ
ក៏មកមើលទឹកយើងឃើញថាវាពុះល្អអញ្ចឹងយើងជ្រុំប្រហុកចូលមកហើយដាក់ប្រហុករៀងច្រើនបន្តិចមិនមែនដាក់តិចដូចយើងស្លប្រហើរហូបធម្មតាណាទឹកនំបញ្ចុកយើងដាក់ប្រហុករៀងច្រើនបន្តិចទៅវាឆ្ងាញ់ហ្នឹងហើយបន្ទាប់ពីយើងជ្រុំប្រហុកអីហើយហ្នឹងក៏ចាក់អាគ្រឿងដែលយើងបានលាយជាមួយខួរក្តាមហ្នឹងចូលក្នុងឆ្នាំងយើងមកគ្រាន់តែដាក់ទៅវាពុះខូចឡើងលង្ខាប់តែម្ដងបងប្អូនអើយហើយបន្ទាប់មកហ្នឹងអាខ្លាញ់ក្តាមហ្នឹងយើងចាក់ចូលទាំងអស់មកទាំងពីរស្នូកហ្នឹងមកបងប្អូនហើយពពុះនេះបើវាមានអញ្ចឹងដួសវាចេញឲ្យអស់ទៅហើយសម្លប្រហើរខួរក្តាមទឹកនំបញ្ចុកនេះហើយយើងមិនបាច់ទុកវាយូរពេកទេគ្រាន់តែវាពុះដួសមកព្រោះថាក្តាមវាមានទៅយូរអីទេគ្រាន់តែដាក់ភ្លុកគឺវាឆ្អិនហើយគ្រាន់តែដួសដាក់ចានឈូចមកអូយឡើងឈ្ងុយហើយសម្រស់គេវិញឡើងស្អាតខ្លាញ់ក្តាមក៏អណ្ដែតមើលទៅទំនងថាជាតិហ្មងបងប្អូនគ្រាន់តែឃើញលួចស្រក់ទឹកមាត់2 3ដំណក់បាត់ហើយអញ្ចឹងនៅចាំអីទៀតលាយនំយើងដាក់ចានដើម្បីហូបតែម្ដងទៅចាប់លបោចាប់អីដាក់អញ្ចឹងមកលបោមានតសក់មានស្ពៃមានអីចឹងមកបងប្អូនសណ្ដែកគួរហើយមានជាមួយនឹងត្រួយកធុំថេតជាពិសេសអាត្រួយកធុំថេតហ្នឹងគឺត្រូវគ្នាជាមួយនំបញ្ចុកណាស់ជាពិសេសគឺសម្លប្រហើរនឹងតែម្ដងបងប្អូនដាក់ទៅចាប់ជាតិគ្នាណាស់ផ្អែមឆ្ងាញ់តែម្ដងបងប្អូនម៉ណែទឹកសម្លយើងឡើងខាប់បន្ទាប់មកយើងដួសទឹកសម្លហ្នឹងចាក់ពីលើមកអូយឈ្ងុយខ្លាំងណាស់បងប្អូនអើយមើលទៅទំនងអីក៏ទំនងយ៉ាងនេះឆ្ងាញ់ណាស់បើបងប្អូនណាមិនទាន់បានសាកអាចសាកលបងធ្វើហូបបានខ្ញុំធានាឲ្យថាឲ្យមេដៃហ្មងណាតោះភ្លក់ទាំងអស់គ្នាភ្លេចមកទេជាតិណាបងប្អូនអើយនំចុកទឹកសម្លក្តាមយើងនេះជាតិហ្មងទីពិសេសនេះត្រូវទៅទុំថេតត្រូវជាតិគ្នាហ្មង